បាទសូមជម្រាបសួរពុកម៉ែបងប្អូនបាទអ៊ំពូមីងជាទីគោរពពីខ្ញុំបាទសំណាងលោកឡានបាទជាពិសេសពុកម៉ែបងប្អូនដែលកំពុងតែស្វែងរកបាទរថយន្តម៉ាក Hyundai Atoz បាទទុកជិះជាលក្ខណៈគ្រួសារតូចផងដែរបាទសម្រាប់ថ្ងៃនេះបាទខ្ញុំបាទទើបតែកាត់បានថ្មីបាទរថយន្តស្អាតដោយពុកម៉ែបងប្អូនបានឃើញនៅក្នុងបាទវីដេអូហើយបាទរថយន្តគឺមានឆ្នាំ98ពណ៌ខ្មៅបាទផ្លាកលេខ2អក្សរ AO បាទ0772បាទផ្លាកលេខស្អាតមែនទែនផ្លាកលេខខ្ពស់2អក្សរពុកម៉ែបងប្អូនបាទជាមួយនឹងឡានស្រស់ស្អាតការតុបតែងបាទរួចរាល់ជាស្រេចអញ្ចឹងបងប្អូនបានឃើញហើយបាទទឹកថ្នាំក៏នៅបាទខ្មៅខ្ចីលើប្រឡងតែម្ដងបាទសម្រាប់ពុកម៉ែបងប្អូនបាទដែលកំពុងតែស្វែងរកបាទទុកជិះជាលក្ខណៈគ្រួសារតូចបាទឡានមួយគ្រឿងនេះក៏នៅស្រស់ស្អាតមែនទែនទាំងសាច់ដែកទាំងទឹកថ្នាំបាទទាំងម៉ាស៊ីនទាំងប្រអប់លេខគឺអត់មានបញ្ហាទេបងប្អូនគឺឡាននៅស្រស់ស្អាតដោយបងប្អូនបានឃើញនៅក្នុងវីដេអូហើយបាទអញ្ចឹងពុកម៉ែបងប្អូនបន្តតាមដានជាមួយខ្ញុំបាទ2 3នាទីបាទអំពីការថតលម្អិតជូនបងប្អូនបាទមើលច្បាស់តែម្ដងបាទសម្រាប់ឡាននេះគឺមានតម្លៃធូរថ្លៃមែនទែនពុកម៉ែបងប្អូនបាទតម្លៃស្មើទៅនឹងម៉ូតូទេអញ្ចឹងបងប្អូនបាទអាចទិញទៅប្រើប្រាស់បានហើយបាទគឺម៉ាស៊ីនត្រជាក់ក៏ដូចជាម៉ាស៊ីនគឺអត់មានបញ្ហាទេបងប្អូនបាទឡាននេះក៏នៅស្រស់ស្អាតទាំងទឹកថ្នាំទាំងសាច់ដែកក៏ដូចជាបាទឯកសារគឺរួចរាល់អស់ហើយបងប្អូនបាទឯកសារឈៀកពន្ធផ្លូវគឺពួកយើងបងរួចរាល់អស់ហើយអញ្ចឹងសម្រាប់បងប្អូនយកទៅប្រើប្រាស់គឺបាទមានបាច់ចំណាយថវិកាអីដើម្បីរៀបចំទៀតទេបាទជាពិសេសទឹកថ្នាំគឺនៅមួយជុំតែម្ដងបងប្អូនបាទទាំងមុខទាំងក្រោយបាទទាំងជាហៀងទាំងលើបាទគឺទឹកថ្នាំគឺនៅស្មើបងប្អូនអត់មានខូចខាតកន្លែងណាទេបាទជាពិសេសឡាននេះគឺមានផ្លាកលេខ2អក្សរទៀតបាទផ្លាកលេខ AO បងប្អូនបាទជើងចឹងក៏ដូចបងប្អូនបានឃើញបាទគឺនៅស្រស់ស្អាតបងប្អូនឡាននេះបាទសម្រាប់បងប្អូនបានឃើញហើយបាទចឹងសម្រាប់គ្រឿងក្នុងបងប្អូនមកឃើញបាទគ្រឿងក្នុងគឺបំពាក់ទៅដោយស្រោមពូកបាទដេស្រោមពូករួចជាស្រេចជាពិសេសគ្រឿងជួរបងប្អូនគឺអត់មានបែកបាក់ខូចខាតកន្លែងណាទេគឺនៅស្រស់ស្អាតសំណុំស៊ីនពីឃ្លាំងតែម្ដងហើយសម្រាប់ប្រអប់លេខគឺអត់មានបញ្ហាទេបងប្អូនដាក់ស្រួលអត់មានអុកអត់មានអីទេបងប្អូនអាចទិញទៅប្រើប្រាស់តែម្ដងមិនបាច់ចំណាយថវិកាដើម្បីរៀបចំអីទៀតទេឡាននេះបាទជាពិសេសម៉ាស៊ីនត្រជាក់គឺនៅដំណើរការធម្មតាត្រជាក់ខ្លាំងបងប្អូនមិនញេអីធម្មតាបានដែរបាទសម្រាប់ឯកសារដូចខ្ញុំបានជម្រាបខាងដើមបាទគឺរួចរាល់ជាស្រេចទាំងឈៀកពន្ធផ្លូវបាទពន្ធផ្លូវសម្រាប់ពន្ធផ្លូវ2021បងប្អូនទៅតែបងរួចថ្មីអញ្ចឹងឈៀកសម្រាប់ឈៀកគឺ2023បាទមានសុពលភាពទាំងអស់ផងដែរអញ្ចឹងបងប្អូនមិនបាច់ចំណាយថវិកាឬក៏ពេលវេលាដើម្បីរៀបចំឯកសារឡើងវិញទេបាទគឺរួចរាល់ហើយបងប្អូនចាក់ទៅសាំងគឺជិះតែម្ដងបាទអញ្ចឹងមកមើលខាងផ្នែកម៉ាស៊ីនបាទនេះគឺជាម៉ាស៊ីនរបស់ឡាន Atoz បាទឆ្នាំ98បងប្អូនគឺនៅស្រស់ស្អាតមែនទែនគឺសាច់ដែកគឺនៅខ្ចីម៉ាស៊ីនអត់មានលេចប្រេងឬក៏ប្រវត្តិដោះដូរម៉ាស៊ីននេះទេបាទគឺម៉ាស៊ីននៅសំណុំស៊ីនតែម្ដងហើយអត់មានប្រវត្តិរុះរើដែរបងប្អូនបាទសាច់ដែកបងប្អូនបានឃើញនៅខ្ចីញញតែម្ដងគឺធានាជូនឡានគឺនៅស្អាតណាស់បងប្អូនបាទអញ្ចឹងសម្រាប់បងប្អូនដែលមានសមាជិកគ្រួសារតូចបាទសូមរុះរាន់ឡានបាទមកមើលឡានផ្ទាល់បាទឬក៏បងប្អូនអាចមានពេលវេលាមកកាន់កន្លែងខ្ញុំបាទទីតាំងនៅរាជធានីភ្នំពេញដើម្បីមកមើលឡានផ្ទាល់ក៏បានដែរបាទអញ្ចឹងខ្ញុំបាទធ្វើការថតចែកជូនបងប្អូនតែប៉ុណ្ណឹងសម្រាប់បងប្អូនថ្មីដែលមកកាន់ Channel ខ្ញុំបាទដែលមិនទាន់បានចុចអក្សរពាក្យថា Subscribe សូមបងប្អូនចុចម្ដងមួយដើម្បីទទួលបាននៅព័ត៌មានរថយន្តមួយទឹកថ្មីបាទដែលខ្ញុំបាទនឹងធ្វើការផុសចេញទៅបាទនឹងលោតចូលទូរស័ព្ទដៃបងប្អូនមួយគេផងដែរបាទអញ្ចឹងខ្ញុំបាទសំណាងក៏សូមអរគុណនិងសូមជម្រាបលាបងប្អូនបាទអរគុណ